ប្រទេសឥណ្ឌាដាក់ឈ្មោះផ្លែស្រកានាគថ្មីអញ្ញាធរគូចារ៉ាត់នៅក្នុងប្រទេសឥណ្ឌាបានប្រកាសដាក់ឈ្មោះផ្លែស្រកានាគថ្មីដោយសារតែឈ្មោះនេះគឺត្រូវបានគេជឿជាក់ថាវាមានដើមកំណើតពីប្រទេសចិនលោកវិជ័យរូបានីនាយករដ្ឋមន្ត្រីនៃរដ្ឋនេះបានប្រាប់អ្នកសារព័ត៌មានថារដ្ឋាភិបាលរដ្ឋគូចារ៉ាត់បានសម្រេចចិត្តឈប់ប្រើប្រាស់ឈ្មោះផ្លែឈើស្រកានាគលោកបានអះអាងថាពាក្យថានាគនេះគឺមិនសមរម្យហើយវាដូចជាមានទំនាក់ទំនងចិនផ្លែឈើនេះមានរាងដូចជាផ្កាឈូកដូច្នេះយើងក៏សម្រេចហៅឈ្មោះថាតាមភាសាបាលីដែលមានឈ្មោះថាកាមាឡាមវិញលោកបានអះអាងថាកាមាឡាមនេះវាគ្មានន័យនយោបាយអ្វីទាំងអស់យើងអាចប្រើវាបានគូចារ៉ាត់ត្រូវបានគេដឹងថាគឺជាស្រុកកំណើតរបស់លោកនាយករដ្ឋមន្ត្រីអូរិនត្រាមូឌីហើយផ្កាឈូកឬកាមាលត្រូវបានគេហៅតាមភាសាហិណ្ឌីដែលជានិមិត្តរូបរបស់គណៈបកកាន់អំណាចនៅឥណ្ឌានៅពេលបច្ចុប្បន្ននេះខ្ញុំបាទឆាឡាំង OVA ខ្មែរសំលេងនៃសេចក្តីពិតដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី OVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook OVA ខ្មែររួចចុច Like Page ចុចប៊ូតុង Follow និង Share ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីថ្មីឬចូលទៅកាន់ YouTube ដោយវាយពាក្យ OVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវាយនៅក្នុងប្រអប់សេថា OVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow រួចចុចលើរូបកណ្ដឹងចូលទៅលើ All Tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង Search វាយពាក្យថា OVA_ ខ្មែរចុចលើពាក្យ Follow បន្ទាប់មក Notification ចុចបើករាល់ All ប៊ូតុងគឺជាការស្រេច